ដល់ឥឡូវនេះតសាច់រឿងយ៉ាងទៀតម្ដងផ្ទះជឿសៀងវិញម្ដងស្រាប់ឮសលេងកណ្ដឹងរោមកផ្ទះចឹងណាលេខាក៏បើកទ្វារបើកទ្វារទៅគូតដឹងណែមកដល់គាត់តែម្ដងផ្ទះសួរលេខាចឹងណាជឿសៀងណាណាដល់ហើយទៅលេខាក៏តបទៅថាខ្ញុំមិនដឹងទេគ្រាន់តែឮប៉ុណ្ណឹងតួស្រីស្រឡឹងមុខហុចអវ៉ាយអវ៉ាន់ឲ្យក៏និយាយថាលោកពូយ៉ាងបញ្ជូខ្ញុំមកទេនេះលោកប្រកាសចិត្តទេថាចង់ធ្វើបែបนั้นដាក់ខ្ញុំលេខាហ្នឹងក៏នៅតែបដិសេធចឹងឯងខ្ញុំពិតជាអត់ដឹងមែនព្រោះគ្នាប្រហែលជាមិនដឹងមែនហ្នឹងឯងដល់ពេលតួស្រីឮចឹងទៅក៏លេងមាត់លេងកដែរលោកកបោទិញទូរស័ព្ទទិញអីខលទៅជឿសៀងខ្លួនឯងហ្មងទៅលេខានេះបានត្រឹមចូលសាឡុងហ្នឹងឯងគ្នាធុញថប់យ៉ាងណាទេនេះដល់តែកលេចមកមើលជឿសៀងមានណានៅមន្ទីរពេទ្យតាណាហ្នឹងឯងក៏ឃើញឡើងទៅដេកលើគ្រែអើយចិត្តតួប្រុសអញ្ចឹងឯងឃើញតួប្រុសសង្ងំដេកឯងមើលគ្រែទៅប៉ុណ្ណឹងសោះលោកអើយបជ្រៀកគ្នាទៀតដល់រួចហើយក៏យកដៃទៅដាក់លើថ្ពាល់តួប្រុសអញ្ចឹងទុនល្មើយថ្ពាល់អូនស្រាប់តែពេលដាក់ហើយទៅក៏និយាយតួប្រុសអញ្ចឹងណាក៏និយាយថាអ្វីអ្វីនឹងល្អប្រសើរឡើងវិញតួប្រុសនេះក៏នឹងគ្នាស្ដាប់លឺហើយបើកភ្នែកអញ្ចឹងស្រាប់តែពេលបើកភ្នែកឃើញជឿសៀងអញ្ចឹងអើថាគេមិនថាអេដមីនទេនេះឃើញអញ្ចឹងណាមអៀនឯងអើយតួប្រុសនោះក៏ងាកចេញបាយខ្នងអញ្ចឹងណាដល់ទៅជឿសៀងក៏អត់មាននិយាយដែរយកដៃទៅដាក់លើស្មាតួប្រុសឯងឯងអញ្ចឹងណាលក្ខណៈថាគុំបារម្ភអីដល់តួប្រុសនេះអូយអត់មានរើអមេទេជាតួអង្គដែលថាចូលចិត្តក៏មិននិយាយមិនចូលចិត្តក៏មិននិយាយដល់ហើយទៅក៏ដេកសង្ងំឲ្យគេអោបហ្នឹងទៅធ្វើមិនបើយើងស្រឡាញ់គេដែរហ្នឹងដល់គេដេកមានក្តីសុខគេបាត់ហើយហ្នឹងដល់ពេល Jessica គិតពីខមកជឿស្ទាំងហ្នឹងហើយខមិនគេមិនលើកដែរមកគេដាក់ silent គេដេកលក់បាយហ្នឹងដល់ឥឡូវនេះក៏ចូលមកដល់ព្រឹកថ្មីហ៎ក៏ឃើញតួប្រុសនៅដេកហ្នឹងហើយដេកឲ្យញឹមអត់ឃើញភ្ញាក់ឃើញអីសោះនេះស្រាប់មកហើយទៅក៏ឃើញរបៀបស្អីក្នុងភួយក៏ទៅពីរើទៅរើមកអញ្ចឹងណាដល់ពេលតួប្រុសឃើញទៅក៏បើកភួយមើលទៅមានណាជឿស្ទាំងហ្នឹងឯងសង្ងំក្នុងភួយរលទៅរលមកនេះគ្នាធ្លាប់ដេកក្នុងទូកៅអៅហ៎ដេកក្នុងទូកៅអៅឆ្អៀតឆ្អៀតវាស្រួលដល់ទៅជឿសៀងហ្នឹងក៏ទាញភួយគ្របវិញទៅដល់ពេលឃើញអញ្ចឹងអាតួប្រុសនឹងគ្នាក៏មិនរំខានដែរដេកអោបឲ្យគ្នាដេកបន្តនេះអញ្ចឹងណាស្រាប់តែពេលហ្នឹងក៏ឃើញឪតួប្រុសម្ដងគាត់តែម្ដងភ្លាមបើកទ្វារស្ទុះទាអញ្ចឹងណាអូសំឡាញ់អូនសំឡាញ់អូនមិនហើយហ្នឹងអូនមិនហើយម៉ែនេះគ្នាមានមិនគ្នាពងគេងណាមកមីងមួយម៉ាំងនឹងឪស្រែកហ្នឹងឯងគាត់តែម្ដងភ្លាមអូនអូនអត់អីណាអីមកអូនចង់ងើបពេលអូនចង់ងើបងើបមកចាប់ទាញម៉ែហ្នឹងឲ្យងើបអញ្ចឹងណាគ្រាន់តែលើកប្រពន្ធអង្គុយភ្លាមក៏សួរទៅហ្មងថាអូនចាំបងអត់ថាបងជាតាណាគេបងគឺចង់យន់ថាជាប្តីរបស់អូនណាដល់ម្ដាយលឺអញ្ចឹងហួសចិត្តហ្មងក៏តបទៅថាខ្ញុំវះកាត់ពោះវៀនដោះខ្នែងមិនវះកាត់ខួរក្បាលទេបងប្រអន់សលេងតិចទៅជន់ដឹងថាកូនកំពុងតែដេកអត់ចង់រំខានកូននោះដល់ហើយម្ដាយក៏និយាយទៀតថាខ្ញុំមិនអីទេបងកុំបារម្ភពេកដល់ពងក៏តបទៅថាមិនអីទេក៏ល្អហើយដល់ទៅក៏ងាករមើលកូនអញ្ចឹងណាតែហើយក៏សួរទៅម្ដាយថាចុះសែផឹងណាណាស្រាប់តែពេលហ្នឹងជឿសៀងណាពងដេកហ្នឹងហ៎មកមីងមកមាំងចេញពីភួយអញ្ចឹងក៏និយាយហ្មងអូយថ្លង់ដល់នេះណាណាគេលោឡាយមកមែនហ្នឹងហ៎ដល់ឪជុំពីណាចេះបើកូនអត់ចេះនិយាយមកហ្នឹងដល់ហើយក៏បើកអឺបាំងណូបើកអីចឹងឯងស្រាប់តែពេលបើកមកឃើញអើយជឿសៀងចឹងឯងគ្នាបែបឆ្ងល់ដឹងបើកស្គាល់ស្រាប់តួប្រុសនោះស្ទុះមកហ្មងហើយលក្ខណៈដូចវាភ័យទៅដើរដេកជាមួយគេឪចាប់បានចឹងណាទឹកមុខឪនេះវិញក៏ស្រឡឹងកូនបែបដូចកូនធ្វើខអញ្ចឹងស្រឡឹងគ្នាចង់សែហត់ឈាមហ្នឹងសាប់ដល់ពេលជឿសៀងនេះឃើញភ្ញាក់ព្រើតជុំអនាគតឪក្មេងសិនហ្នឹងអត់មានបណ្ណាហ៊ាននិយាយទេឪនឹងស្រឡឹងមុខដូចកាយសម្បើមអញ្ចឹងសាប់ដល់ពេលហើយឃើញទៅនិយាយមួយជឿសៀងអញ្ចឹងណាសួស្ដីជឿសៀងនេះគ្នាលឿងអញ្ចឹងគ្នាលងភាំងដែរជុំមកអញ្ចឹងវិញក៏តបទៅឪពុកវិញអញ្ចឹងណាបាទសួស្ដីចុះបើឪរាក់តាក់មកហើយនឹងធ្វើមិនមានតបវិញដល់ទៅក៏ឃើញពីរនាក់ចេញមកចាំនឹងក្រៅអញ្ចឹងស្រាប់អង្គុយមួយគ្នាមុំគ្នាហ្នឹងឯងអត់ហ៊ាននិយាយស្ដីទេដល់ទៅក៏ឃើញឪពុកចេញមកក្រៅអញ្ចឹងណាដល់ពេលចេញមកដល់ទៅក៏ចាប់ដៃជឿសៀងចាប់អីអញ្ចឹងរួចក៏និយាយថាចវាយតូចអរគុណច្រើនអរគុណដែលលោកជួយជាទុកទរៈដល់ពួកយើងអរគុណច្រើនណាស់ណាដល់ពេលជឿសៀងលឺអញ្ចឹងទៅក៏តបទៅថាលោកពូមិនបាច់គួសមទេហើយខ្ញុំតែជឿសៀងទៅបានហើយដល់លឺអញ្ចឹងក៏ងាកដល់ស្រឡឹងមុខកូនណោះព្រោះគិតថាជាមេរបស់កូនណោះហើយមិនដឹងថាគេសាសនាគេផងហ្នឹងរួចហើយក៏ងាកទៅជឿសៀងក៏និយាយថាអរគុណច្រើនជឿសៀងដល់ហើយក៏ងាកទៅកូនក៏និយាយថាប៉ាទៅកំដរម៉ាក់កូនសិនណាមើលថាច្បាយកូនឲ្យបានល្អផងរួចហើយក៏ងាកទៅផ្ដាំជឿសៀងទៀតជឿសៀងបើថ្ងៃណាលោកទំនេរទៅផ្ទះរបស់ពួកខ្ញុំផងដើម្បីខ្ញុំបានតបស្នងសងគុណលោកជឿសៀងនេះលើតែអញ្ចឹងឲ្យញឹមមកប្រប្រៃហ្នឹងក៏តបទៅឪពុកវិញអញ្ចឹងណាអរគុណលោកពូរហូតឪពុកក៏ដើរចេញទៅបាត់ទៅនៅតែពីរនាក់ហ្នឹងឯងអឹមអៀនអឹមអៀនឈោមកមុខគ្នាព្រមនិយាយរកគ្នាមិនដឹងថាកើតអីដល់ឥឡូវបកបន្ទប់ម៉ែវិញឃើញម៉ែអង្គុយហ្នឹងហើយអង្គុយដូចគិតអីបែបគិតដល់កូនតែនេះដល់ទៅឃើញឪពុកដើរចូលមកញឹមញឹមអញ្ចឹងណាក៏ដើរមករកម្ដាយក៏សួរថាអូនស្រួលខ្លួនហើយមែនទេត្រូវការបងនាំចូលបន្ទប់ទឹកអត់ដល់ពេលលុយទៅម្ដាយហ្នឹងក៏ខាត់អញ្ចឹងណាក៏និយាយទៅវិញថាអត់អីទេខ្ញុំអត់ត្រូវការចូលបន្ទប់ទឹកទេដល់ទៅពុកហ្នឹងក៏និយាយថាចឹងចាំមកទិញផ្លែឈើឲ្យណាដល់លឺចឹងម្ដាយក៏តបទៅវិញថាខ្ញុំទៅវះកាត់ពោះវៀនដល់ខ្នែងខ្ញុំមិនទាន់ហូបបានទេដល់ឪពុកក៏សួរទៀតចឹងណាចុះហេតុអីបានជាអូនដួលហ៎តើនឹងបានឆ្លើយផងហ្នឹងក៏ឃើញតួប្រុសដើរចូលមកគាត់នឹងឃើញតួប្រុសភ្លាមម្ដាយក៏បក់ដៃហៅចឹងណាសើផឹងសើផឹងមកនេះមកកូនដល់កូននេះលឺចឹងក៏ញឹមញឹមដើរទៅរកម្ដាយចឹងណាដល់ពេលអង្គុយចុះទៅម្ដាយក៏ចាប់ដើមនិយាយម៉ាក់ដឹង ថាកូនណាពិតជាប្រឹងប្រែងខ្លាំងណាស់ហើយជាញឹកញាប់គឺម៉ាក់តែងតែបារម្ភខ្លាចកូនណាប្រឹងប្រែងហួសកម្លាំងតែម៉ាក់ក៏មិនដែលគិតដែរថាហេតុម៉េចជាកូនណាធ្វើបែបនោះហ៎យប់មិញម៉ាក់បានលឺអ្វីដែលជឿសៀងនិយាយប្រាប់កូនហើយហើយវាក៏ជាអ្វីដែលធ្វើឲ្យម៉ាក់បានយល់គ្រប់យ៉ាងដែរតួប្រុសនេះគ្រាន់តែស្ដាប់ចប់ភ្លាមសន្លឹងមុខម្ដាយចឹងរួចទៅក៏សួរទៅវិញថាម៉ាក់បានលឺអ្វីគ្រប់យ៉ាងទាំងអស់មែនទេម្ដាយហ្នឹងក៏ញញឹមងក់ក្បាលចឹងណាមានតែពុកឯងគួយឆ្ងល់ក៏ងាកសួរម្ដាយថាមិនសមមិនមានរឿងអីកើតឡើងហ៎តើប៉ាខកខានអត់បានដឹងដំណឹងអីគេមែនទេតួប្រុសនៅស្ងៀមអត់មានតឪពុកទេដល់តែម្ដាយក៏ចាប់ដៃឪក៏និយាយថាបងយើងទាំងពីរពិតជាខុសខ្លាំងណាស់តាំងពីថ្ងៃដែលសៀវផឹងបាត់បង់ការស្ដាប់ឮរបស់គេពួកយើងប្រែក្លាយទៅជាបារម្ភអំពីអារម្មណ៍របស់គ្នាទៅវិញទៅមករហូតដល់ពួកយើងមិនហ៊ានអង្គុយហើយនិយាយគ្នាត្រង់ៗពីបញ្ហានោះទេហើយនៅទីបំផុតដើម្បីធ្វើឲ្យពួកយើងសប្បាយចិត្តណាកូនប្រុសរបស់យើងមិនហ៊ានសូម្បីតែប្រាប់យើងនៅពេលដែលគេមានបញ្ហានៅខាងក្រៅហើយបងក៏ខ្វល់ពីអារម្មណ៍ខ្ញុំដែរទៅបងចេះតែខំលេងឈួតៗជាមួយនឹងខ្ញុំបងសុខចិត្តលាក់បាំងអារម្មណ៍ទាំងអស់នៅក្នុងខ្លួនមិនដែលបង្ហាញវាចេញមកក្រៅទេហើយពាក្យសម្ដីរបស់បងក៏កាន់តែតិចទៅតិចទៅដែរដល់ពេលឪពុកនេះលឺចឹងទៅក៏ខំតបម្ដាយវិញអញ្ចឹងណាបងមិនមែនជាមនុស្សដែលចូលចិត្តនិយាយច្រើនទេហេតុអីបានចំណុចសុកសុកអូននិយាយពាក្យទាំងអស់ក្នុងពេលនេះហ៎អានេះដល់ពេលគ្រួសារគេឃ្លាបញ្ហាមួយគ្នាណាដល់កូនប្រុសនេះឃើញម្ដាយចឹងទៅក៏ចាប់ដៃម្ដាយចឹងណាចាប់ដៃហើយក៏និយាយទៅប្រាប់ម្ដាយថាម៉ាក់ម៉ាក់កុំបារម្ភច្រើនពេកអីម្ដាយនេះគាត់នៅឃើញចឹងចាប់ទាញដៃកូនប្រុសហ្មងស្រាប់ហើយយំរយយំហើយក៏និយាយទៅកាន់កូនចឹងថាម៉ាក់សុំទោសកូនកូនណាបាត់បង់ការស្ដាប់ឮក៏ព្រោះតែម៉ាក់កូននេះគាត់នៅឃើញម្ដាយយំនេះយំតាមម្ដាយដែរដល់ហើយម្ដាយក៏និយាយបន្តទៀតថាពោះតែអញ្ចឹងហើយទើបបានជាម៉ាក់តឹងរឹងជាមួយកូនតាំងតែពីក្មេងហើយទទូចឲ្យកូនណាទៅរៀនភាសាកាយវិការនិងរៀនអានមាត់ម៉ាក់ក៏ធ្លាប់សូម្បីតែខិតខំប្រឹងប្រែងធ្វើការសន្សំលុយបញ្ជូនកូនទៅរៀនពីរបៀបដើម្បីនិយាយកូននេះគ្រាន់តែស្ដាប់ម្ដាយនិយាយបានប៉ុណ្ណឹងភ្លាមក៏ងាកទៅសន្លឹងមកឪពុកចឹងណាដើម្បីចង់ដឹងថាវាជាការពិតឬចុះដែលដឹងរឿងហ៎ឪពុកនោះក៏ងក់ក្បាលថាអ្វីដែលម៉ែនិយាយហ្នឹងគឺរឿងពិតទាំងអស់រួចហើយម្ដាយក៏និយាយបន្តទៀតថាម៉ាក់ពិតជាផ្ដោតសំខាន់ខ្លាំងណាស់ទៅលើអ្វីដែលម៉ាក់រំពឹងទុកពីកូនតែម៉ាក់អត់ដែលបាននិយាយប្រាប់កូនទេតែហេតុបានជាម៉ាក់ធ្វើបែបនេះហ៎ម៉ាក់បានបង្ខំឲ្យកូនរៀនច្រើនព្រោះតែម៉ាក់សង្ឃឹមថាអនាគតទៅជីវិតរបស់កូនណានឹងកាន់តែមានភាពងាយស្រួលហើយកូនណានឹងមិនជួបនឹងបញ្ហាលំបាកជាច្រើននោះទេតែម៉ាក់មិនដែលចង់មានន័យថាឲ្យកូនធ្វើពុតជាស្ដាប់ឮដើម្បីធ្វើឲ្យប៉ានិងម៉ាក់សប្បាយចិត្តនោះឡើយម៉ែនេះនិយាយបដៅយំបដៅលហេមលហាមហ្នឹងនេះលោកអេតមានយំតាមដែរនេះដល់ពេលកូនឃើញទៅក៏ខំលួងម្ដាយអញ្ចឹងណារួចទៅក៏រៀបរាប់មកថាខ្ញុំគិតថាម៉ាក់ចង់ឲ្យខ្ញុំក្លាយជាមនុស្សធម្មតាដល់ពេលឪពុកនេះឃើញអញ្ចឹងក៏សួរកូនថាតើមានអ្វីដែលមិនធម្មតាចំពោះកូនទៅអ្នកណាអ្នកនិយាយថាកូនមិនធម្មតាតួប្រុសនេះស្ដាប់ផងយំផងចង់ហើយនឹងក៏ចាប់ប្រាំរៀបរាប់ទៀតណាខ្ញុំគិតថាខ្ញុំមិនទាន់បានធ្វើកាយវិការចេញបន្តទៀតផងម្ដាយចាប់ខ្វាត់ហ្មងរួចហើយក៏និយាយទៅកូនថាតើអាពាក្យធម្មតាហ្នឹងវាមានន័យមិនទៅម៉ាក់គ្រាន់តែសង្ឃឹមថាកូនអាចទទួលយកខ្លួនឯងបានហើយនឹងមានភាពរឹងមាំគ្រប់គ្រាន់តែកូនមិនគួរធ្វើខ្លួនឲ្យលំបាកនោះទេកូនគ្រាន់តែនិយាយវាចេញមកនៅពេលដែលកូនមានអារម្មណ៍ថាហត់នឿយឬក៏មិនសប្បាយចិត្តវាជារឿងធម្មតាទេដែលយើងមានអារម្មណ៍ថាហត់នឿយឬមកក៏ខឹងកូនណាអាចធ្វើខ្លួនគួរឲ្យស្រឡាញ់នៅចំពោះមុខម៉ាក់បានហើយកូនណាក៏អាចពឹងពាក់លើប៉ាកូនបានដូចគ្នាកូនណាក៏អាចខឹងពួកយើងបានដែរកូនប្រុសកូនណាធ្វើល្អគ្រប់គ្រាន់ហើយដូច្នេះកូនណាមិនចាំបាច់ត្រូវធ្វើគួរសមសម្រាប់ពួកយើងទៀតទេពួកយើងចង់ឃើញកូនមានភាពរីករាយចំពោះខ្លួនឯងគាត់នៅកូនប្រុសស្ដាប់ឮហើយភ្លាមយំហើយទៅក៏និយាយទៅម្ដាយវិញថាខ្ញុំសុំទោសគាត់នៅឃើញកូននិយាយប៉ុណ្ណឹងភ្លាមម្ដាយចាប់ទាញដៃទៀតណារួចក៏តបទៅវិញថាជុំនិយាយសុំទោសម៉ាក់ទៀតទៅដល់ឪពុកនេះឃើញអញ្ចឹងហ្នឹងក៏ទៅចាប់ដៃចាប់អីកូនក៏និយាយវិញថាបានហើយបានហើយពួកយើងគឺជាគ្រួសារគ្នាមិនបាច់សុំទោសអីទេវាពិតជារឿងល្អណាស់ដែលពួកយើងអាចនិយាយជាមួយគ្នាបើកចំហអញ្ចឹងរួចហើយក៏ងាកទៅនិយាយមួយម្ដាយវិញអញ្ចឹងណាក៏ថាអូនដឹងអត់មិនថាអូនតែងខ្លួនធ្វើជាសាកសពឬមកក៏ជាខ្មោចទេបងចូលចិត្តតែទាំងអស់ហ្នឹងរាល់ថ្ងៃនេះឲ្យទៅពេលបងត្រឡប់មកពីធ្វើការវិញបងតែងតែឆ្ងល់ថាអូននៅមានកំណត់ថ្មីថ្មីទៀតអត់ប្រពន្ធនេះគ្រាន់តែលឺចឹងក៏វាក្បាលហូរចិត្តហ្មងក៏តបទៅថានេះបងយល់អ្វីដែលខ្ញុំកំពុងតែនិយាយអត់ហ្នឹងហ៎តួប្រុសនេះគ្រាន់តែឃើញអញ្ចឹងសើចសប្បាយហ្មងដឹងថាអូម៉ែឪលេងអីទេនឹងឆ្លោះគេបានអញ្ចឹងណាដល់ពេលម្ដាយឃើញអញ្ចឹងម្ដាយក៏និយាយទៅកូនថាកុំខ្វល់ឲ្យប៉ាកូនអីមកមកមកឲ្យម៉ែអោបតិចមកដល់ពេលកូននេះលឺអញ្ចឹងក៏ចូលទៅឲ្យម៉ែឪអោបអញ្ចឹងណាម៉ែអោបផងអីផងចេះលួងកូនអញ្ចឹងណាកុំយំកុំយំដល់ពេលមែនទែនមានលឺកូនយំណាក៏តែម៉ែឪហ្នឹងយំលហេមលហាមស៊ឺតសក់ហ្នឹងតបពីគេជប់អោបគ្នាទៅក៏ជូតទឹកភ្នែកជូតអីកូនអញ្ចឹងណានិយាយទៅបញ្ហាគ្រួសារត្រូវបានឃ្លានេះដល់ពេលតួប្រុសខ្ញុំនៅវិញម្ដងគិតពីបញ្ហាខ្លួនឯងត្រូវដោះមិនហ្នឹងនេះដល់ឥឡូវនេះបកចូលផ្ទះជឿសៀងវិញម្ដងស្រាប់ឃើញជឿសៀងហ្នឹងអង្គុយញ៉ាំអាហារអូឆ្ងាញ់ហ្មងជក់ចិត្តដិតអារម្មណ៍នេះក៏ចេញពីមន្ទីរពេទ្យដល់ហើយទៅក៏ញ៉ាំបដាញ៉ាំបដាអញ្ចឹងសើចឯងក៏និយាយទៅគូតរងអញ្ចឹងណាក៏ថាអាហារដែលនាងយកមកពិតជាឆ្ងាញ់មែន ដល់តួស្រីលើហ្នឹងក៏សួរទៅវិញពិតមែនហ៎ខ្ញុំចង់ញ៉ាំអាហារពេលយប់ជាមួយនឹងគូតំណងរបស់ខ្ញុំហើយខ្ញុំក៏រងចាំលោករយៈពេលពេញមួយយប់តែលោកអត់ត្រឡប់មកវិញសោះលោកក៏ដឹងច្បាស់ដែរថាមានគេតាមសម្រាប់លោកប៉ុន្តែលោកនៅតែចេញទៅក្រៅទៀតតើលោកចង់ស្លាប់មែននិយាយថាតួស្រីមួយម៉ាត់មួយម៉ាត់មកឆ្អែតឆ្អែតដល់ហ្នឹងជឿសៀងនេះគ្រាន់តែលឺចុះក៏ញឹមញឹមសប្បាយចិត្តហ្នឹងតទៅវិញថាប៉ុន្តែខ្ញុំពេលនេះសុខសប្បាយតាមែនទេតួស្រីនេះលឺចុះក៏តទៅវិញថាពិតមែនហើយបើសិនជាខ្ញុំមិនឲ្យចូលណាឋានទៅទទួលលោកទេលោកគិតថាលោកអាចត្រឡប់មកវិញในក្តីរីករាយចឹងអត់តួប្រុសនេះគ្រាន់តែលឺប៉ុណ្ណឹងប្រែទឹកមុខភ្លាមហ្មងក៏សួរទៅវិញថាទៅទទួលខ្ញុំដល់ហើយក៏នៅក្នុងចិត្តថានេះនាងមិនដឹងថាខ្ញុំនៅទីណាស្រាប់ហើយក៏នឹកឃើញដល់អពេលថានិយាយជាមួយតួប្រុសតួប្រុសមិននិយាយថាលោកមានគូតដឹងហើយនៅមកនិយាយចូលចិត្តខ្ញុំទៀតហ៎គ្រាន់តែនឹកឃើញប៉ុណ្ណឹងភ្លាមសួរទៅហ្មងនេះនាងទៅរកចាងសាផឹងហ៎នៅតួស្រីនេះអត់តបទេសឡឹងមុខឌឺឌឺចឹងក៏ងាកទៅមើលលេខាចឹងចង់បញ្ជាក់ថាដឹងតាមលេខាហ្នឹងឯងគ្រាន់តែប៉ុណ្ណឹងណាជូសៀងងាកទៅមើលលេខាហ្មងសន្លក់ហ្មងគ្មានពីណាក្រៅពីលេខាអ្នកប្រាប់ហ្នឹងឯងអាណិតលេខាដែរថាទៅសាប់ទៅដល់ពេលហើយក៏តម្លាក់ប្រអប់បាយតម្លាក់អីចុកចឹងក៏និយាយតួស្រីថានេះគឺជារឿងរវាងយើងទាំងពីរនាក់កុំយកគេឲ្យពាក់ព័ន្ធជាមួយតួស្រីនេះគាត់នឹងគ្នាស្ដាប់ចោលហើយភ្លាមគ្នាអត់មានតបទេកិច្ចមុខចេញហ្មងទៅធ្វើមិនទេបើវាអញ្ចឹងទៅហើយនិយាយមិនក៏មិនស្ដាប់គ្នាដែរតាមក៏ពិតគ្នានេះក៏មកអាក្រក់អីដែរក៏មិនស្រឡាញ់ឯជឿសៀងទេប៉ុន្តែជឿសៀងនេះគ្នាខឹងមែនទេហ្នឹងហើយនៅតែញ៉ៃញ៉ៃមួយតួប្រុសដល់ហើយទៅក៏ចូលមកដល់ពេលយប់ទៀតហើយក៏មកដល់ក្នុងបន្ទប់របស់ជឿសៀងហ្នឹងស្រាប់ឃើញជឿសៀងគេអង្គុយធ្វើការអូយឥឡូវគេភ្ញាក់រលឹកណាធ្វើការទៅនៅ office ដល់ផ្ទះទៀតហ៎សាប់ធ្វើទៅក៏គេតរេខ្លួនតរេអីចឹងដល់ហើយទៅក៏លេចឃើញបិចនៅលើពុកចឹងគេលើកបិចគេមកដល់ទៅក៏គេនិយាយចឹងណាមនុស្សថ្លង់អាចធ្វើអ្វីបានគ្រប់យ៉ាងលើកលែងតែការស្ដាប់ឮមានតែមនុស្សល្ងងទេដែលប្រងប្រែងធ្វើការនោះនិយាយថាទឹកមុខនេះញឹមនិយាយនៅទឹកមុខនេះមានស្នេហាច្បាស់កន្លែងដល់ហើយទៅក៏គេលើកបិចនឹងយកមកថើបឲ្យទៀតអូយនឹងស្អីគេសម្បើមអីនេះទឹកមុខវិញស្រស់ប្រំប្រៃជាងផ្កាម្លិះមុខបន្ទប់ admin ទៀតដល់ពេលទៅក៏គេអង្គុយធ្វើការទៀតដែរដើម្បីប្រុសយើងត្រូវតែប្រឹងមិនថាមិនកើតឡើងក៏ដោយដល់ឥឡូវនេះបកចូលព្រឹកថ្ងៃថ្មីទៀតហើយក៏បកទៅផ្ទះអើយបោះតួប្រុសវិញម្ដងក៏ឃើញតួស្រីហ្នឹងកាន់កាបូបកៅអៅកាន់អីចេញមកអញ្ចឹងណាដល់ពេលមកដល់ឃើញតួប្រុសទៅក៏និយាយមួយតួប្រុសថាយើងបានច្រកកៅអៅឲ្យអ្នកមីងរួចរាល់ហើយតើគាត់មានត្រូវការអីទៀតអត់ដល់ពេលលឺអញ្ចឹងតួប្រុសហ្នឹងក៏លើកកញ្ចប់មកអញ្ចឹងថានេះរៀបចំរួចរាល់ហើយដល់ហើយទៅតួស្រីគេនិយាយថាតោះអញ្ចឹងពួកយើងនឹងទៅមន្ទីរពេទ្យទៅស្រាប់ថាពេលរៀបចំចេញហ្នឹងតួស្រីក៏លេចឃើញកៅអៅរបស់អើយជឿសៀងនៅលើសាឡុងហ្នឹងឯងដូចទៅក៏លើកហើយក៏និយាយថាយើងដូចជាអត់ដែលឃើញអាវនេះសោះគ្រាន់តែឃើញអញ្ចឹងភ្លាមតួប្រុសហ្នឹងក៏ចាប់ទាញអាវពីដៃតួស្រីមកអញ្ចឹងណាដល់ហើយតួស្រីក៏សួរទៅវិញថាតើវាជារបស់អ្នកណាគេតួប្រុសនេះក៏ចាប់ផ្ដើមរៀបរាប់ថាវាគឺជារបស់ជឿសៀងគេបានផ្លិចវានៅមន្ទីរពេទ្យហើយយើងក៏បានយកវាមកផ្ទះកាលពីលើកមុនទៅតួស្រីដល់ពេលស្ដាប់ចប់ហើយអូអញ្ចឹងទេហើយតែក៏នៅសង្ស័យចឹងណារួចទៅក៏និយាយថាថ្ងៃនេះយើងនឹងជួបជាមួយគាត់ចាំយើងជួយយកទៅឲ្យគាត់ឲ្យណាគ្រាន់តែនិយាយចប់តួស្រីហ្នឹងក៏ម្រុងលុកដៃយកអាវចឹងស្រាប់តួប្រុសទាញមកវិញដល់អញ្ចឹងទៅតួស្រីចាប់ផ្ដើមឆ្ងល់ថាចំមិនបានអញ្ចឹងហ៎ដល់តួប្រុសហ្នឹងក៏រៀបរាប់ទៅវិញថាចាំយើងជាអ្នកយកឲ្យគេដោយខ្លួនឯងតួស្រីហ្នឹងក៏ចេះតាញឹមញឹមចឹងទៅណាតែនៅឆ្ងល់ហើយអត់មានជឿថាអញ្ចឹងដល់ពេលហើយតួប្រុសក៏និយាយទៀតថាអញ្ចឹងយើងទៅមុនណាគាត់និយាយចំទៅតួប្រុសហ្នឹងគេកាន់អាវកាន់អីរបស់ជឿសៀងហូទាំងញ៉ាំញ៉ែមចឹងហ៎ចេញទៅមកបាត់ទៅនៅតួស្រីហ្នឹងឯងទាញកាបូបកៅអៅទាញអីចេញមកនៅឈោសង្ស័យចឹងឯងថាពីរអ្នកហ្នឹងប្រហែលជាមាន something អីនេះដល់ឥឡូវនេះក៏បកចូលមកដល់ពេលរាត្រីវិញហើយណែស្រាប់តែឃើញជឿសៀងនឹងអង្គុយធ្វើការនឹងងាប់ហើយទាំងថ្ងៃទាំងយប់ហ្មងកូនម្ដាយដល់ទៅក៏ឃើញអើយគូតំណងហ្នឹងគេអង្គុយអានសភៅអានកសែតអីចឹងណាសត្វទៅពេលហ្នឹងតួស្រីនេះដើរមកចិត្តហើយក៏និយាយថាអ្នកនាងចាងខ្ញុំគិតថាអ្នកនាងមកទីនេះគឺដើម្បីជួយគូដណ្ដឹងរបស់អ្នកនាងតា Jessica នេះលឺតែប៉ុណ្ណឹងក៏តបទៅវិញថាការត្រួតពិនិត្យរបស់ខ្ញុំគឺជាការជួយដ៏ល្អបំផុតហើយនេះនាងនៅធ្វើការទៀតហ៎មកថ្មនេះហើយអរគុណច្រើនណាស់ណាសម្រាប់ការខិតខំប្រឹងប្រែងតួស្រីនេះវិញស្ដាប់ហើយភ្លាមចុកហ្មងណាក៏ញឹមញឹមតទៅវិញហ្នឹងឯង Jessica ក៏ញឹមវិញដែរលក្ខណៈថាបើចេះដឹងរឿងគេពេកទេដល់ហើយទៅតួស្រីក៏ដើរមកចិត្តជឿសៀងក៏សួរថាលោកគិតមិនដែរជឿសៀងហ្នឹងក៏តបទៅវិញថាខ្ញុំធ្វើការប៉ាន់ប្រមាណការដេញថ្លៃមូលដ្ឋានសម្រាប់ការដេញថ្លៃនេះគួរតែខ្ទង់ប្រហែលជា20,000លានដុល្លារតៃវ៉ាន់ជាមួយនឹងបំរែបំរួលមិនគួរណាលើសពី30លានដុល្លារតៃវ៉ាន់ទេតួស្រីនេះក៏និយាយតបទៅវិញថាប៉ុន្តែពួកយើងនៅតែត្រូវការវាតម្លៃទៅលើតម្លៃរបស់អ្នកផ្គត់ផ្គង់ផ្សេងទៀតដែរគម្រោងដេញថ្លៃនេះគឺជ្រើសរើសយកតែការដេញថ្លៃដែលមានអត្ថប្រយោជន៍ច្រើនបំផុតតែប៉ុណ្ណោះដែលធ្វើឲ្យវាពិបាកទូទាទុកមុនខ្លាំងណាស់លើតែប៉ុណ្ណឹងជឿសៀងហ្នឹងក៏តបទៅវិញថាចឹងរកច្រកចេញទៅចឹងខ្ញុំទុកចិត្តលើនាងហើយសំណាងល្អណាតួស្រីនេះគាត់ស្ដាប់ហើយភ្លាមទៀតហើយអញដល់ទៅជឿសៀងគេទៅនិយាយមួយក្រុមការងារផ្សេងចឹងណាក៏ឃើញលេខាហ្នឹងកាន់ឯកសារខ្ញុំឲ្យតួស្រីចឹងតួស្រីគាត់ទទួលឯកសារនេះក៏និយាយមកគេនេះពិតជាអត់បានការហើយថែមតែឆ្លាតខ្លាំងទៀតពិតជាខ្លាំងមែនខ្ញុំ ដូចជានឹកឃើញដល់គេកាលពីមុនជាងនេះអាការគ្នាមិនទាន់ធ្វើការតែគ្នាអត់ធ្វើការដល់គ្នាធ្វើការហ្នឹងក៏ខុសទៀតដល់ពេលទៅលេខាហ្នឹងក៏ញឹមញឹមតទៅថាមនុស្សដែលមានស្នេហាគឺពិតជាប្លែកមែននិយាយពីជេស៊ីកានេះគ្រាន់តែលើលេខានិយាយជុំភ្លាមស្លក់បណ្ដោយណាដល់ពេលហើយទៅក៏តួស្រីនេះឆ្ងល់ហ្នឹងថាចំនិយាយអីគេហ្នឹងហ៎សាដល់ពេលពងកលេកលេលើតុងហ្នឹងឃើញបិចឃើញបិចភ្លាមលើកបិចមកមើលអញ្ចឹងណាគាត់ថានេះបិចមកសេផឹងតាជូសៀងនេះគ្រាន់តែលឺអញ្ចឹងចង់ស្លន់រត់ទៅកញ្ឆក់បិចពីតួស្រីហ្នឹងអញ្ចឹងឯងយកទៅដាក់នៅកប៉ៅក៏និយាយវិញថាបិចរបស់ខ្ញុំមួយនិយាយធ្វើដូចគេមិនស្គាល់បិចរបស់មិត្តភក្តិគេដល់ពេលនិយាយចប់តួប្រុសក៏ទៅធ្វើការគេវិញអញ្ចឹងណានៅតួស្រីនេះឯងគ្នាឈោសឡឹងអញ្ចឹងគ្នាចាប់ផ្ដើមសង្ស័យសូម្បីតែបិចក៏នៅជឺសៀងហើយអាវរបស់ជឺសៀងក៏ឲ្យខ្លួនយកមកឲ្យដែរមុខជាមានរឿងអីហើយពីរអ្នកនេះស្រាប់តែពេលជេស៊ីកាណែគ្នាអង្គុយមើលសកម្មភាពគ្នាវាជ្រិញដួប្រុសនឹងដែរហ្នឹងណាដល់ពេលហើយក៏ស្រែកទៅហ្មងជឺសៀងសំណប់ចិត្តគ្រាន់តែលើប៉ុណ្ណឹងជឺសៀងនៅសឡឹងមុខហ្មងនេះដល់ហើយជេស៊ីកាក៏និយាយថាខ្ញុំចង់ផឹកកាហ្វេទឹកមុខនេះគឺលក្ខណៈថាតែខ្ញុំចង់បានអីខ្ញុំដឹងត្រូវបានហ្នឹងហើយដល់ឥឡូវនេះក៏បកមកផ្ទះជឺសៀងវិញណាមកផឹកកាហ្វេនៅផ្ទះជឺសៀងហ្នឹងដល់ហើយទៅឃើញជឺសៀងគេអង្គុយមកឯកសារផងហូបមីបដាអញ្ចឹងណានិយាយថាអូយខំធ្វើការលហើយហ្មងសប្តាហ៍ទៅពេលហ្នឹងជេស៊ីកាដើមដល់ក៏ឆក់ឯកសារពីដៃរបស់ជឺសៀងអញ្ចឹងក៏និយាយថាលោកខំធ្វើបែបនេះដើម្បីនរណាគេជាងសាផឹងហ៎គេអត់នៅទីនេះទេមិនថាលោកខំធ្វើការប៉ុណ្ណាក៏ដោយក៏គេមើលមិនឃើញដែរជូសៀងនេះលឺចង់ភ្លាមងើបទៅដល់ស្រែកដល់វិញហ្មងពួកយើងធំធាត់ឡើងជាមួយនឹងបរិយាកាសដូចគ្នាហើយពួកយើងក៏ប្រឈមមុខនឹងបញ្ហាដូចគ្នាដែរខ្ញុំសង្ឃឹមថាពួកយើងនឹងអាចធ្វើជាមិត្តភក្តិនឹងគ្នារហូតទៅតួស្រីនេះក៏នៅស្ដាប់ចប់ភ្លាមឈរស្លឹងមកជូសៀងអញ្ចឹងរួចក៏និយាយថាតើវាពិតជាគ្មានថ្ងៃកើតឡើងសម្រាប់លោកទេហ៎ដែលខ្ញុំអាចស្រឡាញ់គ្នាជាមួយនឹងលោកបានគ្រាន់តែស្ដាប់សំណួរនេះចប់ភ្លាមនិយាយថាជឺសៀងកៀងវាចាមេតបទៅបញ្ហារបស់ជឺសៀងទុកឲ្យជឺសៀងនេះដោះទៅ